និយាយចឹងថ្មិចបើកថ្មិចបើកចិត្តដល់ថ្ងៃបុណ្យចូលឆ្នាំប្រពៃណីចិនហើយណោះបងប្អូនឃើញមុខម្ហូបមួយនេះភាគច្រើនគឺជនជាតិចិនច្រើនតែធ្វើចម្អិនសម្រាប់យកទៅសែនដូនតាអញ្ចឹងណា ពេលនេះល្ងាចនេះគឺខ្ញុំបានឆាមីអាយុវែងញ៉ាំព្រោះអីឃើញពេលចូលឆ្នាំចិនភាគច្រើនអ្នកដែលសែនហ្នឹងគេឆាមីអាយុវែងញ៉ាំមីលឿងអញ្ចឹងណាបងប្អូនហើយសម្រាប់ខ្ញុំគឺខ្ញុំនឹករសជាតិហ្នឹងហើយក៏ចង់ធ្វើញ៉ាំអញ្ចឹងបងប្អូនហើយពេលដែលធ្វើហ្នឹងម្នាក់ឯងទេគឺសកម្មភាពញាប់ឆ្មេអញ្ចឹងឯងហើយពេលហ្នឹងដែរគឺអត់បានដាក់កាមេរ៉ាតាមជាប់ខ្លួនទេដោយសារពេលវេលាវាលឿនពេកធ្វើភ្ញៀវហៅធ្វើភ្ញៀវខលដល់ពេលអញ្ចឹងទៅក៏ធ្វើម្ហូបវាលក្ខណៈថាវែងវាន់ដែរអញ្ចឹងណាហើយក៏គ្មានអ្នកជួយកាមេរ៉ាក៏គ្មានអ្នកកាន់អញ្ចឹងឆាមីអាយុវែងថ្ងៃហ្នឹងគឺរៀងបែបកំសត់បន្តិចហើយបងប្អូនអើយទ្រាំមើលសិនតាណានេះសកម្មភាពញាប់ឆ្មេហ្មងណាហើយខ្ញុំឆាជាមួយនឹងភ្លើងចក្រានខ្ជុងអត់បានឆានៅក្នុងឆ្នាំងខ្ទះអគ្គិសនីទេឆានឹងចក្រានខ្ជុងទៅដោយសារតែចក្រានហ្នឹងពេលដែលឆារួចខ្ញុំត្រូវការភ្លើងហ្នឹងដើម្បីអាំងសាច់ជំនួចសាច់គោបងប្អូនចាអាំងសាច់គោសាច់ជំនួចតើតែប្រើភ្លើងចក្រានអញ្ចឹងបានអាំងទៅវាឆ្ងាញ់បែបធម្មជាតិអញ្ចឹងណាដូចគេនិយាយថាកុំចោលបុរាណណាចាតែចោលបុរាណគឺលេងឡងហើយពិបាកលើហើយចាអញ្ចឹងផ្ទះបាយរបស់ខ្ញុំគឺមានចង្ក្រានសម្រាប់អាំងមានចទាសមានអីហើយត្បិតតាខ្ញុំបានទិញឆ្នាំងម៉ាស៊ីនអាំងសាច់បែបលឿនៗក៏ខ្ញុំមិនភ្លេចជាមួយនឹងចក្រានឆ្នាំងចាចក្រានអាំងសម្រាប់ដាក់ចទាសដាក់អីចឹងណាពេលណាដែលចង់អាំងអីចឹងគឺមិនពិបាកចាផ្ទះបាយខ្ញុំគឺមានសពគ្រប់តែឲ្យល្អឲ្យសមគឺវាមិនសមទេហើយមីអាយុវែងរបស់យើងក៏បានឆ្អិនបដាដែរណាបងប្អូនមីមួយខ្ទះនេះឆាមានបន្លែតិចដូចជាបានដាក់បន្លែច្រើនដាក់តែការ៉ុតហើយនឹងគ្រឿងសមុទ្រហើយនឹងផ្កាស្ពៃដែលចិត្តអំបាញ់មិញអញ្ចឹងណាបងប្អូនឃើញអញ្ចឹងសាក់ទីរសជាតិមើលបែបណាដែរគឺមីឆារសជាតិរៀងផ្អែមឡំអញ្ចឹងណាបើចិនគេមិនចូលចិត្តដាក់ស្ករទេគេចូលចិត្តប្រើស្ករទេប៉ុន្តែយើងខ្មែរអញ្ចឹងការឆារបស់យើងគឺត្រូវយករសជាតិបែបខ្មែរអញ្ចឹងណាប្រើរ៉ូឌីបន្តិចទៅដាក់ស្ករបន្តិចទៅដាក់ប៊ីចេងបន្តិចទៅរសជាតិអែមហ្មងណាបងប្អូនហើយញ៉ាំបានក្តៅអីចឹងណាខ្ញុំដាក់ទឹកបន្តិចដើម្បីឆាទៅកុំឲ្យវាស្អិតក្រៅហ្មង។